តប្រាកដណាស់ធ្មេញគឺជាផ្នែកមួយដ៏សំខាន់នៅលើផ្ទៃមុខរបស់មនុស្សយើងរាល់គ្នាជាពិសេសតារាល្បីៗរូបសម្រស់របស់ពួកគេពិតជាសំខាន់ខ្លាំងណាស់ហើយប្រសិនបើមានផ្នែកណាមួយមិនប្រក្រតីនោះវាអាចប៉ះពាល់ដល់ភាពល្បីល្បាញរបស់ពួកគេផងដែរហើយដូច្នេះហើយបានជាតារាល្បីៗមួយចំនួនតែងតែធ្វើគ្រប់យ៉ាងដើម្បីរក្សារូបរាងរបស់ពួកគេចាប់តាំងពីសក់ក្បាលរហូតដល់ចុងជើងជាពិសេសធ្មេញតែម្ដងព្រោះថាស្នាមញញឹមស្រស់ស្អាតគឺជាផ្នែកមួយដ៏សំខាន់របស់ពួកគេតទៅនេះសូមបង្ហាញជូនបណ្ដាតារាដែលប្រែប្រួលរូបសម្រស់ខ្លាំងដោយសារតែការពត់ធ្មេញ